ទេខ្ញុំ add គេម្នាក់គេចង់ join GC យើងដែរ។ ណាគេ? ហើយមិញបានគេនឹងហើយជួយអញពូហើយនឹងទៅណាអស់លីង។ អឺ add ចូលមកចឹង។ Hello guys ខ្ញុំឈ្មោះហួរ។ Hello ហួរខ្ញុំឈ្មោះយូរី។ Hi ហួរខ្ញុំណែលីងជីង។ Hi ហួរខ្ញុំណែមឌូណា។ Hi bro ខ្ញុំឈ្មោះគឹមសួរ។ អេគឹមសួរមិនមិនណាអត់ឃើញ join GC ចឹង? អូខ្ញុំរវល់ហ្នឹងឯង។ អេលូណាបារម្ភពីគឹមសួរទៀតស្លាញ់គេមែនហ្នឹង? ចេះតែយាយហើយគ្រាន់តែឆ្ងល់ហ្នឹងណា។ អ្នកទាំងអស់គ្នាខ្ញុំសុំតែនិយាយមួយពួកម៉ាក់ខ្ញុំតិចសិនណាអេអាវិតមិញអញលេងអ៊ីវេតជួបពីរអ្នកថាយើងឃើញហ៎ឃើញក្នុងម៉ាតហ៎។ អូម្នាក់អញថាញ៉ែហ្នឹងមែន? ហ្នឹងហើយមានណាទៀតឥឡូវអញបាន join GC ពួកគេហើយចាំអញ add ឲ្យចូល។ អញហ៊ានចូលទេអាអញខ្លាចគេលៀនអញទៀត។ អើយឲ្យកុំភ័យមើលអញនៅនឹងដែរតា។ OK ចាំ add អញចូលទៅអញ្ចឹង។ guys ខ្ញុំសុំ add ពួកម៉ាក់ខ្ញុំចូល GC ដែរបានអត់? Hi PMU ផកសៃ។ ពួកម៉ាក់ខ្ញុំប្រុសតា។ add មកតែតែជ្រឹកភ្លើងខ្ញុំចេហើយ។ ជុំហើយកាច់ my friend។ អូអាហ្នឹងវា introvert ចង់ងាប់ឯហ្នឹង។ ចុំមកប៉ែមួយញ៉ែអញតា។ មើលកុំកាយពេកមើលខ្ញុំឈប់ញ៉ែយើងក៏បានដែរ។ ខ្ញុំឃើញមកអាប៉ែឯងហើយចង់ទៅដាក់ម្ដាយតា។ អីក៏ឆ្នះម៉េះច ហែងក៏កាចអីកាចម៉ែ friend។ អញមិនចូលចិត្តអាប៉ែហ្នឹងទេ។ គេអត់បានធ្វើអីផងអត់ចូលចិត្តគេ។ យូរី private មួយខ្ញុំបន្តិចបានអត់? OK មានអីបានតា។ អេយូរីខ្ញុំសួរមួយមើល។ អឺសួរអីសួរមក។ ពួកម៉ាក់យូកាចចឹងតាំងពីដើមមែន? ហ្នឹងហើយវាកាចចង់ងាប់ហើយគ្មានណាគេញ៉ៃវាបានទេ។ ហើយចុះយូកាចដូចមិត្តភក្តិយូអត់ចុះ? អឺខ្ញុំកាចមិនដល់វាទេ។ កុំកាចពេកលឺនៅទៅកាចពេកអត់គួរឲ្យស្រឡាញ់ទេ។ ខ្ញុំមានបានកាចណាគេឡើងធម្មតានេះ។ ហ្នឹងឯងចឹងបាន cute តែអូយូរីឡើង cute ហ្មងណា។ ដឹង cute ណាទេ? ប៉ុណ្ណឹងហើយអត់ cute ទៀតចរិតឡើងគួរឲ្យស្រឡាញ់ហ្មងណា។ អូយកុំនិយាយចឹងមើលខ្ញុំឡើងអៀននេះ។ ពេលយូអៀនចឹងទៅឡើង cute ហ្មងណាពណ៌ឡើងក្រហម។ អូយហួរយូប៉ិនម៉ែមកឲ្យយើង join GC វិញ។ OK តោះចឹង។ អើយអាហួរទៅនិយាយស្អីយូម៉េះគេឌីលអញចង់ងាប់ហើយនេះ។ ជួយយក PMU ទៅវិញហងកុំឲ្យប៉ិនបែកពេក។ មកអាហួរតែនិយាយមកអញតិច។ អឺតោះ។ អញអត់យល់ទេអាម្នាក់ហ្នឹងស៊ីស្អីគេអាកាយដល់ហើយ។ មនុស្សស្អីកាចចឹងមិន cute តែធ្វើញ៉ាឲ្យបានមើល។ អញដឹងញ៉ែមិនទេអាបើអញញ៉ែអស់ក្បាច់ហើយគេនៅតែជេរអញទៀត។ តែលើចាស់ចាស់និយាយអត់ខ្ញីកាន់តែចាស់កាន់តែហល់មនុស្សស្អីកាន់តែឆ្នះកាន់តែពិបាកញ៉ាយអានេះអត់យល់ពីមនុស្សស្អីអីបន្តិចហ្មងណា។ អឺមែនតាអញខំញ៉ែគេតទៀត។ អឺញ៉ែទៅអញ support ឯង។ អើយតែអញញ៉ែអត់បានទៀតអញឲ្យអញញ៉ែម្ដងហើយ។ អីចុយមិនមកអញញ៉ែវិញអញចង់ឲ្យមានសង្សារដែរនេះ។ អញឃើញឯប៉ុណ្ណារឿងស្នេហាហ្នឹងចឹងអញចង់ដឹងថាឯងញ៉ែម្នាក់ហ្នឹងបានអត់ណា? អើយអញមិនទៅញ៉ែទេអញចង់ឲ្យមានសង្សារតា។ អឺហើយចង់ឲ្យអញមានសង្សារចុះឯងការមានដែរអា? អញខ្ជិលយកសង្សារចាំជួបមនុស្សស្មោះការយកហ្មង។ ចុំលយមែនឥឡូវនិយាយប៉ុណ្្នឹងសិនបានហើយអញរវល់សិន។ អឺរវល់សិនហើយចឹង។ អេ friend មិនឲ្យធ្វើបាបពូម៉ាក់ហួរម៉ែ។ អញមានបានធ្វើបាបអីហងគ្រាន់តែអញអត់ចូលចិត្តអាប៉ែហ្នឹងតា។ អញឃើញគាត់ឡើងសភាពអាមិនឲ្យចូលចិត្តចឹង។ សុភាពស្អីអាពេលហែងទៅនិយាយមួយប្រុសហួរហ្នឹងណាអាប៉ែហ្នឹងនិយាយឡើងបែកបែក។ ចេះតែថាឲ្យគាត់ហើយអា ហើយហែងទៅនិយាយមួយហួរហ្នឹងនិយាយអីខ្លះ? អូអញទៅនិយាយរឿងហែងនឹងហួរសួរថាហែងនឹងញ៉ាំអីកាច់ម៉េះ? ចុំហើយហួរនិយាយមិនទៀត? ហែងមើលគេទៅសើថាអញ cute អញអៀនចង់ងាប់។ អឺគេសើសើពីអាគេបោក។ បោកអីទេអញមើលគាត់និយាយឡើងសុភាពបរោះហ្មងណា។ ហឹមហែងគេបោកបានដឹងខ្លួន។ ចឹងអញទៅគេងសិនហើយ។ OK friend។ A few moments later. ជុំហួរ call មកធ្វើអីទាំងយប់ហ្នឹងមានការអីមែនហួរ call មកទាំងយប់ចឹង? អូខ្ញុំចង់បបួលយូរីដើរលេងស្អែកហ្នឹងយូរីទៅអត់? ហើយទៅម៉ាអ្នកចឹង? មានទៅមួយណាគេទៅពីរអ្នកខ្ញុំ OK អត់? អេហូមិនមកបបួលកូនស្រីគេដើរលេងពីរអ្នកចឹងចុះពូម៉ាក់យូ? អូអាហ្នឹងវាថាវារវល់ចឹងទៅខ្ជិលបបួលវាមកបបួលយូហ្មងទៅ។ OK ចឹងក៏បានតែឥឡូវខ្ញុំគេងហើយ។ OK យូរីគេងចោះ Good night sweet dream កុំភ្លេចយូរសាប់ឃើញខ្ញុំផងណា។ អូយសិតតែ sweet dream ទៀត។